សេចក្តីថ្លែងការណ៍រួមរបស់តំណាងសហគមន៍ជនជាតិដើមភាគតិចនៃប្រជាជាតិកម្ពុជាស្ដីអំពីការព្រួយបារម្ភចំពោះក្រមបរិស្ថាននិងធនធានធម្មជាតិនៅថ្ងៃទី19ខែធ្នូឆ្នាំ2023នៅសណ្ឋាគារអង្គរ Century Resort នៅក្នុងខេត្តសៀមរាបយើងខ្ញុំតំណាងសហគមន៍ជនជាតិដើមភាគតិចចំនួន189នាក់ក្នុងនោះមានស្ត្រីចំនួន44នាក់ដែលមានវត្តមាននៅក្នុងកិច្ចពិគ្រោះយោបល់ថ្នាក់ជាតិជាសមាជិកភាពរវាងជនជាតិដើមភាគតិចដែលប្រមូលធាតុចូលពាក់ព័ន្ធក្តីបារម្ភលើការប្រឈមចំពោះខ្លឹមសារមេត្រាដែលប៉ះពាល់ដល់សិទ្ធិសង្គមវប្បធម៌និងសេដ្ឋកិច្ចជនជាតិដើមភាគតិចដែលស្ថិតនៅក្នុងនិងក្បែរតំបន់ការពារធម្មជាតិនិងតំបន់ក្នុងព្រៃឈើដូចមានបញ្ញត្តិនៅក្នុងក្រមបរិស្ថាននិងធនធានធម្មជាតិទីពីគោលយោបល់នេះមានសមាជិកចូលរួមពីតំណាងសហគមន៍សហមូលភាពសហគមន៍តំបន់ការពារធម្មជាតិសហគមន៍ព្រៃឈើមកពីខេត្តចំនួន12គឺខេត្តកោះចេះរតនគិរីមណ្ឌលគិរីស្ទឹងត្រែងព្រះវិហារកំពង់ធំកំពង់ស្ពឺពោធិ៍សាត់កោះកុងបន្ទាយមានជ័យព្រះសីហនុនិងបាត់ដំបងដែលអះអាងថាជនជាតិដើមភាគតិចមានសិទ្ធិស្មើគ្នាដូចប្រជាពលរដ្ឋដទៃទៀតខណៈដែលមានការទទួលស្គាល់ថាមនុស្សទាំងអស់មានសិទ្ធិនៃភាពផ្សេងពីគ្នាជនជាតិដើមភាគតិចចាត់ទុកខ្លួនឯងថាមានភាពផ្សេងពីគេហើយត្រូវតែគោរពដល់សិទ្ធិនៃភាពផ្សេងពីគ្នានេះដោយអះអាងថាមនុស្សគ្រប់រូបរួមចំណែកបង្កើតនូវភាពចម្រុះនិងភាពសម្បូរបែបនៃអរិយធម៌និងវប្បធម៌ដែលបង្កើតបានជាមរតករួមរបស់មនុស្សជាតិដោយអះអាងបន្ថែមទៀតថាសិទ្ធិនៅធនធានធម្មជាតិនិងការអនុវត្តសិទ្ធិនេះផ្អែកលើឬលើកកម្ពស់ឧត្តមភាពមនុស្សឬបុគ្គលដែលឈរនៅលើមូលដ្ឋានដើមកំណើតជាតិសាសន៍សាសនាឬភាពខុសគ្នាខាងជាតិពន្ធុនិងវប្បធម៌គឺជាការប្រកាន់ពូជសាសន៍មិនត្រឹមត្រូវតាមលក្ខណៈវិទ្យាសាស្ត្រមានតម្លៃគតិយុត្តមិនអាចទទួលយកបាននៅខាងផ្នែកសិលធម៌និងជាអំពើអយុត្តិធម៌សង្គមដោយអះអាងសាជាថ្មីថាជនជាតិដើមភាគតិចនៅក្នុងការអនុវត្តសិទ្ធិរបស់ខ្លួនក៏បីគ្មានការរើអើងបើទោះបីជាក្នុងរូបភាពណាក៏ដោយដែលបារម្ភថាជនជាតិដើមភាគតិចទទួលរងនៅអំពើអយុត្តិធម៌ជាប្រវត្តិសាស្ត្រដែលបណ្ដាលមកពីការធ្វើឬបង្កើតក្រមបរិស្ថាននិងធនធានធម្មជាតិច្បាប់ផ្សេងៗនិងលិខិតបទដ្ឋានគតិយុត្តដែលនឹងដកហូតនូវសិទ្ធិដីធ្លីតំបន់ប្រពៃណីវប្បធម៌ជំនឿសាសនាតំបន់អាស្រ័យផលអនុផលនិងធនធានរបស់ខ្លួនស្ថិតនៅជុំវិញសហគមន៍ខ្លួនដែលរារាំងឬកាត់បន្ថយសិទ្ធិប្រើប្រាស់ជាពិសេសសិទ្ធិនៅក្នុងការអភិវឌ្ឍនិងអភិរក្សមរតកវប្បធម៌អរិយធម៌និងផលប្រយោជន៍របស់ខ្លួននៅក្នុងវិស័យធនធានធម្មជាតិទៅតាមសេចក្តីត្រូវការរបស់ខ្លួនដែលក្តីបារម្ភទៀតថាជនជាតិដើមភាគតិចទទួលបានអំពើអសមធម៌សង្គមខណៈក្រុមនេះបញ្ញត្តិស្តង់ដារតែមួយឬឈលលើមូលដ្ឋានត្រឹមតែសមភាពសង្គមជាមួយប្រជាពលរដ្ឋទូទៅឬចាត់ទុកសហគមន៍ជនជាតិដើមភាគតិចស្មើគ្នាជាមួយនឹងសហគមន៍ទូទៅដោយចាត់ទុកសហគមន៍ជនជាតិដើមភាគតិចស្ថិតនៅក្នុងនិយមន័យសហគមន៍មូលដ្ឋានក្នុងស្មារតីនេះក្រុមនេះពំគួរសំអាងឡើយថាការចាត់បញ្ចូលសហគមន៍ជនជាតិដើមភាគតិចនៅក្នុងនិយមន័យនៃពាក្យសហគមន៍មូលដ្ឋានដោយតម្កល់ហេតុផលធ្វើឲ្យមានបរិយាបន្នឬមិនទុកឲ្យសហគមន៍ជនជាតិដើមភាគតិចនៅឯកាឬជាការលើកកម្ពស់សហគមន៍ជនជាតិដើមភាគតិចឲ្យស្មើមុខមាត់ប្រកបដោយសមភាពសង្គមទុយមកវិញការធ្វើបរិយាបន្ននៅទីនេះនាំឲ្យបង្កប់នៅការរើសអើងទៅវិញទេហើយក៏ពុំបានជួយជាប្រយោជន៍អ្វីដល់សហគមន៍ជនជាតិដើមភាគតិចដែរមិនតែប៉ុណ្ណោះវាអាចក្លាយជាហេតុចម្បងមួយបង្កឲ្យសហគមន៍ជនជាតិដើមភាគតិចកាន់តែរងគ្រោះបាត់បង់នៅសិទ្ធិនៅលើធនធានធម្មជាតិបាត់បង់នៅភាពផ្សេងគ្នានៃសេដ្ឋកិច្ចសង្គមវប្បធម៌អរិយធម៌អត្តសញ្ញាណនិងបាត់បង់នៅផលប្រយោជន៍ដទៃទៀតយ៉ាងធ្ងន់ធ្ងរដោយបារម្ភថាជនជាតិដើមភាគតិចនឹងបាត់បង់នូវភាពផ្សេងពីគេដោយហេតុថាក្រុមនេះពុំបានចែងរដាក់បញ្ចូលពាក្យជនជាតិដើមភាគតិចឬសហគមន៍ជនជាតិដើមភាគតិចខណៈដែលច្បាប់ជាតិមួយចំនួនមានរួចមកហើយដូចជាច្បាប់ភូមិបាលឆ្នាំ2001ពីមាត្រា23ដល់មាត្រា28ក្រមរដ្ឋប្រវេណីឆ្នាំ2007មាត្រា306ច្បាប់ស្តីអំពីព្រៃឈើឆ្នាំ2002អនុក្រឹត្យលេខ83ស្តីអំពីនីតិវិធីនៃការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចនិងគោលនយោបាយជាតិស្តីអំពីការអភិវឌ្ឍជនជាតិដើមភាគតិចព្រមទាំងច្បាប់លិខិតតុបកោ
អន្តរជាតិដែលប្រជាជនជាតិកម្ពុជាបានគ្រប់គ្រងនិងផ្ដល់សច្ចាប័នមានដូចជាអនុសញ្ញាលេខ111ស្ដីអំពីការរើសអើងការងារនិងមុខរបរអនុសញ្ញាលេខ169ស្ដីអំពីជនជាតិដើមភាគតិចនិងជនកុលសម្ព័ន្ធនៅក្នុងរដ្ឋឯករាជ្យអនុសញ្ញាអង្គការសហប្រជាជាតិស្ដីអំពីការការពារនិងការលើកស្ទួយផ្សេងផ្សេងគ្នានៃអញ្ញត្តិវប្បធម៌អនុសញ្ញាស្ដីអំពីការលុបបំបាត់នូវរាល់ទម្រង់នៃការរើសអើងពូជសាសន៍និងជាពិសេសសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្ដីអំពីសិទ្ធិជនជាតិដើមភាគតិចជាដើមទៅវិញក្រមនេះបែរជាកំណត់ពាក្យសហគមន៍មូលដ្ឋានដែលកំណត់និយមន័យបញ្ចូលគ្នាជាមួយនឹងសហគមន៍ទូទៅដែលពុំមែនជាសហគមន៍ជនជាតិដើមភាគតិចដែលប្រការនេះជនជាតិដើមភាគតិចយើងខ្ញុំយកឃើញថាគឺជាការព្យាយាមលុបបំបាត់នូវឈ្មោះជនជាតិដើមឬជាតិពន្ធុតាមរូបភាពដាក់ភាពផ្សេងគ្នាចូលលីឡំជាមួយសហគមន៍ទូទៅដែលមានភាពផ្សេងៗពីជនជាតិដើមភាគតិចខណៈជនជាតិដើមភាគតិចមានភាពផ្សេងពីគេក្នុងខណៈនេះផងដែរជនជាតិដើមភាគតិចមានតម្លៃរួមគ្នាជាមួយនឹងជនជាតិដើមខ្មែរភាគច្រើនគឺតម្លៃភាពជាម្ចាស់នៃមាតុភូមិកម្ពុជាក្នុងប្រវត្តិសាស្ត្រជាតិនៃកម្ពុជាទាំងមូលដោយអះអាងជាថ្មីទៀតថាជនជាតិដើមភាគតិចយើងខ្ញុំពុំជំទាស់នៅលើការបញ្ញត្តិពាក្យសហគមន៍មូលដ្ឋានដែលបានដាក់បញ្ចូលនៅក្នុងក្រមបរិស្ថាននិងធនធានធម្មជាតិឡើយក៏ប៉ុន្តែពាក្យសហគមន៍មូលដ្ឋាននេះពុំអាចជំនួសឲ្យពាក្យសហគមន៍ជនជាតិដើមភាគតិចដែរឬពាក្យសហគមន៍ជនជាតិដើមភាគតិចពុំអាចដាក់ឲ្យស្ថិតនៅក្នុងនិយមន័យនៃពាក្យសហគមន៍មូលដ្ឋានបានដែរដោយហេតុថាជនជាតិដើមភាគតិចមានភាពផ្សេងពីគេខាងដើមកំណើតជាតិពន្ធុភាសាអត្តសញ្ញាណប្រវត្តិសាស្ត្រសង្គមអរិយធម៌វប្បធម៌ប្រពៃណីភាពអចិន្ត្រៃយ៍ជាពិសេសការភ្ជាប់ទំនាក់ទំនងដែលមានគុណតម្លៃគុណធម៌ភាពសុខដុមរមនានៅក្នុងការប្រតិបត្តិមុខរបរប្រពៃណីចិញ្ចឹមជីវិតប្រកបដោយនិរន្តរភាពសេដ្ឋកិច្ចរបស់ខ្លួនដោយផ្ទាល់ជាមួយនឹងដីធ្លីប្រៃឈើធនធានធម្មជាតិនិងធនធាននានារបស់ខ្លួនដោយបារម្ភថាមាត្រា364ចែងអំពីការកំណត់តំបន់គ្រប់ជ្រុងទាំង4គឺពុំបានបញ្ញត្តិអំពីគោលការណ៍ជូនដំណឹងពីគ្រោះយោបល់ពេញលេញនិងការប្រំពៃជាមុននិងដោយសេរីជាសមូហភាពសហគមន៍ជនជាតិដើមភាគតិចឡើយដែលអាចបង្កឲ្យមានផលប៉ះពាល់ទៅលើសិទ្ធិសង្គមវប្បធម៌និងសេដ្ឋកិច្ចរបស់ជនជាតិដើមភាគតិចកាលបើការកំណត់តំបន់គ្រប់ជ្រុងជាអានតំបន់ស្នូលតំបន់អភិរក្សតំបន់ប្រែប្រួលដោយជីវភាពនិងតំបន់សហគមន៍អាចនាំឲ្យមានបញ្ហាប្រឈមនិងការគំរាមកំហែងដូចតទៅការរដ្ឋបិតការដកហូតសិទ្ធិភាពជាម្ចាស់និងការរៀបរៀងសិទ្ធិសេរីភាពក្នុងការចិញ្ចូលការប្រតិបត្តិចំការវល់ជុំតាមប្រពៃណីលំនៅឋានដីស្រែចំការទីកន្លែងសក្ការៈបូជាបាត់បង់ប្រៃកប់សពទីតាំងប្រៃជំនឿសាសនាទីតំបន់ប្រវត្តិសាស្ត្រធម្មជាតិបុរាណដ្ឋាននិងទីកន្លែងបេតិកភណ្ឌវប្បធម៌របស់ជនជាតិដើមនិងបាត់បង់ទីតំបន់សម្រាប់ប្រតិបត្តិដកហូតអាស្រ័យផលអនុផលប្រៃឈើតាមប្រពៃណីកាលបើជនជាតិដើមភាគតិចនៅតែបន្តអនុវត្តសិទ្ធិជាម្ចាស់តាមប្រពៃណីលើទីតំបន់របស់ខ្លួនដែលមានកន្លងមកខណៈដែលមីតានីបញ្ញត្តិហាមឃាត់នោះវានឹងបង្កឲ្យជនជាតិដើមភាគតិចប្រឈមនឹងការផាកពិន័យតាមច្បាប់បញ្ញត្តិវិន័យអន្តរការជាប់បណ្ដឹងនៅតុលាការឬអាជ្ញាធរជាប់ពន្ធនាគារជាប់ទោសទណ្ឌសម្លុតការគំរាមកំហែងនិងការបំផិតបំភ័យជាដើមអតិពលការចេញមកពីការប្រឈមនិងការគំរាមកំហែងខាងលើនេះសម័យខ្លួននិងក្រុមគ្រួសារសមាជិកសហគមន៍ជនជាតិដើមភាគតិចនឹងមានវិបត្តិផ្លូវចិត្តសតិអារម្មណ៍ប៉ះពាល់កិត្តិយសបាត់បង់សុភមង្គលប៉ះពាល់លើជីវភាពរស់នៅមានបំណុលចំណាក់ស្រុកបាត់បង់ពេលវេលាកុមារបោះបង់ការសិក្សាដោយបារម្ភទៀតថាជនជាតិដើមភាគតិចអាចប្រឈមនឹងការបាត់បង់ទីតាំងទីតំបន់និងធនធានដែលបានលើកឡើងខាងលើនេះដោយហេតុតែតំបន់ប្រែប្រាស់ដោយជីវភាពបញ្ញត្តិថាតំបន់នេះមានតម្លៃសេដ្ឋកិច្ចប្រែប្រាស់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិបើដល់ការគ្រាណាមួយខាងមុខតំបន់ប្រែប្រាស់ដោយជីវភាពរីករដ្ឋាភិបាលមានបំណងកែប្រែគោលបំណងពីការអភិរក្សទៅជាគោលបំណងអភិវឌ្ឍសេដ្ឋកិច្ចជាតិ
តាមរយៈការផ្ដល់សម្បត្តិដីសេដ្ឋកិច្ចឲ្យក្រុមហ៊ុនគឺនោះហើយដែលក្រុមហ៊ុនឈូសឆាយសម្អាតប្រៃឈើដីធ្លីធនធានធម្មជាតិនិងធម្មជាតិដទៃទៀតនៅក្នុងតំបន់ទាំងនោះអស់គ្មានសល់អ្វីដោយក្តីបារម្ភថាដីដែលនៅក្នុងតំបន់សហគមន៍ដែលបញ្ញត្តិនៅក្នុងមាត្រា364ការបើកក្រសួងបរិស្ថានពុំមានឆន្ទៈចង់ឲ្យជនជាតិដើមភាគតិចទទួលបានវិញ្ញាបនបត្រសម្គាល់កម្មសិទ្ធិសមូហភាពទេនោះក្រសួងនឹងពុំធ្វើសេចក្តីសម្រេចឬបញ្ជាក់យល់ព្រមដើម្បីចេញបាននៅក្នុងនោះបានឡើយបើទោះបីជាស្ថានភាពគ្រប់គ្រងកាន់កាប់និងប្រើប្រាស់ដីធ្លីរបស់ជនជាតិដើមភាគតិចស្របតាមឬអនុលោមតាមមាត្រា23ឬមាត្រា25នៃច្បាប់ភូមិបាលឆ្នាំ2001និងស្របតាមលិខិតតុបកអន្តរជាតិហើយក៏ដោយបញ្ហានេះបង្កឡើងដោយខ្លឹមសារវិក្ខន្ធទី2ក្នុងតំបន់សហគមន៍នៃមាត្រា364នេះដែលបានបញ្ញត្តិថាការផ្ដល់វិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុឬការអនុញ្ញាតឲ្យប្រើប្រាស់ដីធ្លីនៅក្នុងតំបន់នេះត្រូវមានការបញ្ជាក់យល់ព្រមជាមុនពីក្រសួងទទួលបន្ទុកវិស័យបរិស្ថាននិងធនធានធម្មជាតិដល់អនុលោមតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានដោយក្តីបារម្ភទៀតថាមាត្រា369ជនជាតិដើមភាគតិចប្រឈមនឹងការបាត់បង់នូវសិទ្ធិប្រើប្រាស់ធនធានធម្មជាតិជាលក្ខណៈប្រពៃណីទំនៀមទម្លាប់ជំនឿសាសនាដែលកំណត់សិទ្ធិប្រើប្រាស់បានតែនៅក្នុងតំបន់ប្រើប្រាស់ដោយជារភាពនិងប្រភេទធនធានតិចតួចខ្លះទៀតអាចប្រព្រឹត្តទៅបាននៅក្នុងតំបន់អភិរក្សដោយអនុវត្តទៅតាមគោលការណ៍ណែនាំដែលកំណត់តាមការប្រកាសរបស់ក្រសួងទទួលបន្ទុកវិស័យបរិស្ថាននិងធនធានធម្មជាតិហើយគោលការណ៍ណែនាំនេះនឹងពុំអាចរំពឹងទុកថានឹងមានខ្លឹមសារផ្ដល់សិទ្ធិនិងផ្ដល់ផលប្រយោជន៍ដល់សហគមន៍ជនជាតិដើមភាគតិចតាមស្ថានភាពជាក់ស្ដែងឡើយឬក៏អាចកាន់តែរឹតបន្តឹងសិទ្ធិខ្លាំងឡើងក៏ពុំដឹងរីឯសេរីភាពក្នុងការធ្វើដំណើរចិញ្ចោតំបន់អភិរក្សក៏ត្រូវស្ថិតនៅក្រោមការទូតពិនិត្យរបស់មន្ត្រីទទួលបន្ទុកក្នុងវិស័យបរិស្ថាននិងធនធានធម្មជាតិសំណើរួម1ទទួលស្នើឲ្យដាក់បញ្ចូលឬបញ្ញត្តិពាក្យជនជាតិដើមភាគតិចឬសហគមន៍ជនជាតិដើមភាគតិចក្នុងក្រោមបរិស្ថាននិងធនធានធម្មជាតិនិងលិខិតបទដ្ឋានគតិយុត្តទាំងឡាយណាដែលបង្កើតដើម្បីអនុវត្តក្រោមបរិស្ថាននិងធនធានធម្មជាតិឲ្យខានតែបានរដ្ឋពុំត្រូវដាក់បញ្ចូលជនជាតិដើមភាគតិចក្នុងនិយមន័យទូទៅដោយកំណត់ឬបញ្ញត្តិថាសហគមន៍មូលដ្ឋានឡើយ2ទទួលស្នើឲ្យដាក់បញ្ចូលឬបញ្ញត្តិគោលការណ៍ជូនដំណឹងពីគ្រោះយោបល់ពេញលេញនិងការព្រមព្រៀងជាមុននិងដោយសេរីជាសមូហភាពសហគមន៍ជនជាតិដើមភាគតិចនៅគ្រប់ដំណើរការបង្កើតឬកែប្រែក្រមនេះឬច្បាប់និងបទដ្ឋានគតិយុត្តផ្សេងៗទៀតនិងគ្រប់គ្រងដំណើរការអនុវត្តនីតិវិធី3សូមស្នើនិរាករឃ្លាការផ្ដល់វិញ្ញាបនបត្រសម្គាល់ម្ចាស់ចលនាវត្ថុឬការអនុវត្តឲ្យប្រើប្រាស់ដីធ្លីនៅក្នុងតំបន់នោះត្រូវមានការបញ្ចូលយល់ព្រមជាមុនពីក្រសួងទទួលបន្ទុកវិស័យបរិស្ថាននិងធនធានធម្មជាតិដែលបញ្ញត្តិនៅក្នុងវិក្ខន្ធទី2ចំណុចតំបន់សហគមន៍នៃមាត្រា364នៃក្រមបរិស្ថាននិងធនធានធម្មជាតិដើម្បីពន្យឺននិងដោះស្រាយបញ្ហាជាប់គាំងនៅក្នុងការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចនិងការចុះបញ្ជីបេតិកភណ្ឌវប្បធម៌របស់សហគមន៍ជនជាតិដើមភាគតិចតាមការចងអល់បង្ហាញនៅលើស្ថានភាពជាក់ស្ដែងហើយទទួលស្នើសុំឲ្យក្រុមនេះមិនមែនជាឧបសគ្គដល់ដំណើរការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចតាមការស្នើសុំនិងស្ថានភាពជាក់ស្ដែងរបស់សហគមន៍សម័យនីមួយនីមួយ4ស្នើឲ្យរដ្ឋមានបញ្ញត្តិនៅក្នុងច្បាប់នឹងចេញលិខិតបញ្ជាក់ពីទីតាំងឬទីតំបន់ប្រពៃណីអតសញ្ញាណមរតកវប្បធម៌បុរាណដ្ឋានជំនឿសាសនាទីតំបន់ចំការវលជុំនិងទីតំបន់អាស្រ័យផលរបស់ជនជាតិដើមភាគតិច